ខ្ញុំចាប់ដើមលោតស៊ីននៅក្នុង flash នេះយកមកប្រើឥឡូវនេះអានេះថ្មីហើយលែងមាន AEQ អីអស់ហើយទៅទេឡតហើយគាត់តែខ្ញុំចង់លោតស៊ីនពី flash មកវិញបាទអញ្ចឹងបងប្អូនត្រូវចាំចូលមកពាក្យថា sin utility បាទហើយយើង import បាទយើងមាន import យើងនាំចូលបាទមិនមែននាំចេញទៀតទេបងប្អូនចាំហើយយើងចូលមកពាក្យថា import យើង select មើលថា sin ណាយើង save បាទនេះ VS sound 3បាទអញ្ចឹងខ្ញុំ select VS sound 3មកហើយខ្ញុំយកពាក្យថា import confirm បាទពេលខ្ញុំ confirm មកអាទាំងអស់នេះវាអត់លូតទៅណាញ៉ៃញ៉ៃទេតែខ្ញុំប្រាប់បងប្អូនថានៅពេលដែលយើង import តាមបែបនេះគឺ sound យើងអត់ប្រែប្រួលទេយើងប្រើមិនខ្មិចនៅអញ្ចឹងលើកលែងតែយើងចាប់ដើមលូតវាមកបានវាដើរអញ្ចឹងដើម្បីយើងអាចឲ្យអាស៊ីនដែលយើងលូតមកយើងអាចប្រើបានលើកលែងតែបងប្អូនចូលមក select ភាសាទៀតហើយយកពាក្យថា load ហើយយើង confirm នេះវាលូតមកបាទសម្រាប់បងប្អូនដែលមានបញ្ហានេះខ្ញុំជឿថាវីដេអូនេះមានប្រយោជន៍សម្រាប់បងប្អូនប៉ុន្តែសម្រាប់បងប្អូនដែលគាត់ប្រើយូរហើយគាត់យល់ដឹងច្រើនហើយអានឹងវាមិនសូវជាមានប្រយោជន៍សម្រាប់គាត់ទេប៉ុន្តែខ្ញុំធ្វើវីដេអូនេះដោយហេតុតែមានបងប្អូនច្រើនគាត់យកmixer នេះមកសួរឬក៏អ្នកខ្លះទៀតគាត់តេមកថាហេតុអីបានជាស៊ីនខ្ញុំបាត់នៅពេលគេជួល mixer ខ្ញុំទៅបាទដូចខ្ញុំជម្រាបអញ្ចឹងមានបងប្អូនខ្លះគាត់លុបច្រឡំឬក៏គាត់អាចអត់ដឹងគាត់លុបទាំងអស់បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹង